មេរៀនមុនយើងគណនាប្រូបាបដោយប្រើបន្សំប៉ុន្តែមេរៀនលើកនេះប្រើបន្សំដែរតែផលគុណនៃបន្សំមានលក្ខណៈលំបាកជាងមេរៀនមុនបន្តិចអញ្ចឹងចង់ដឹងថាពេលណាគេប្រើផលគុណនៃបន្សំអញ្ចឹងយើងមើលឧទាហរណ៍ឥឡូវគ្រូមានឃ្លី5គ្រូមានឃ្លី5ឥឡូវគ្រូមានឃ្លីក្រហម3ឃ្លីក្រហម3ឃ្លីក្រហម3ហ្នឹងគ្រូតាងអក្សរតូចចុះអា B C អក្សរតូចចុះឃ្លីក្រហម3តាងយ៉ាងចុះឃ្លីខ្មៅ2គ្រូតាងដោយអក្សរ A ធំ B ធំអញ្ចឹងយើងមានឃ្លី5សរុបមាន5ក្រហម3សពីអញ្ចឹងសួរថាយើងមានចំណោទអីចំណោទនិយាយចំណោទគេថាចាប់ឃ្លីម្ដង3ណាក្លុកចាប់ម្ដង3ដោយចៃដន្យចាប់ម្ដង3រោប្រោបាបដែលចាប់បានឃ្លីក្រហម2និងឃ្លីស1ចង់និយាយគេលូកទៅចាប់ម្ដង3ប៉ុន្តែគេចង់បានធ្វើម៉េចក្នុង3ហ្នឹងឲ្យបានក្រហម2ស1ធ្វើម៉េចបានក្រហម2ស1ក្នុងចំណោម3ហ្នឹងធ្វើម៉េចបានក្រហម2ស1អញ្ចឹងសួរថាគេសង្ឃឹមប្រមាណភាគរយគេសង្ឃឹមប្រមាណភាគរយអញ្ចឹងមានតែគេរោប្រោបាបហើយសង្ឃឹមប្រមាណភាគរយគឺរោប្រោបាបចង់ដឹងថាសង្ឃឹមប្រមាណភាគរយទេគឺយើងធ្វើម៉េចចង់រោប្រោបាបគឺរោករណីអាចរោករណីអាចអញ្ចឹងក្នុងករណីអាចនេះយើងមើលឃ្លីប្រមាណឃ្លី5យើងយកប្រមាណយក3អញ្ចឹងយើងខ្ជិលពណ៌នាណាយើងខ្ជិលពណ៌នាយើងពណ៌នាច្រើនហើយយើងទុកចិត្តថាក្នុង5យក3គឺយើងប្រើបន្សំបន្សំអីបន្សំ5យក3 5យក3ស្មើប្រមាណស្មើនឹង5 3ហ្វាក់ទុយែល5ដក3ហ្វាក់ទុយែលអញ្ចឹងស្មើប្រមាណទៀតស្មើនឹងស្មើប៉ុណ្ណឹងតទៀតស្មើប្រមាណស្មើនឹង10អញ្ចឹងករណីអាចមាន10របៀបកាលណាឃ្លី5យើងចាប់យក3មាន10របៀបអញ្ចឹងគ្រូមិនបាច់រៀបរាប់ធៀបឲ្យមើលទៀតទេគឺយើងច្រើនដងយើងជឿជាក់ថាបើរៀបរាប់ក៏ឃើញ10ដែរនេះគឺឃើញករណីអាចចុះករណីស្របករណីស្របមានប្រមាណរបៀបទៅករណីស្របមានប្រមាណរបៀបគឺយើងចង់បានឃ្លីក្រហម2និងស1អញ្ចឹង13រោនេះគ្រូប្រើឲ្យពណ៌នាធាតគឺឲ្យឃើញជាក់ស្ដែងធាតយ៉ាងម៉េចយើងមើលក្រហម2 AB AB ក្រហម2ហើយអញ្ចឹងខ្មៅមួយគឺយក A នេះបាន1ឥឡូវមួយទៀត AC AC ក្រហម2ឥឡូវយកខ្មៅមួយទៅគឺ A ដែរ BC BC ក្រហម2យក A អញ្ចឹងយើងឃើញ3របៀបហើយក្រហម2ស1គឺ3របៀបឥឡូវតទៀត AB គូជាមួយ B ម្ដង BC គូជាមួយ B ម្ដង BC គូជាមួយ AC គូជាមួយ B អញ្ចឹងយើងគូកងទៅយើងឃើញ6របៀបអញ្ចឹងការនៃស្របមាន6របៀបប៉ុន្តែសួរថាយើងអត់ចង់ពណ៌នាទេយើងចង់គណនារោរូបមន្តគណនាតាមបន្សំតែម្ដងអញ្ចឹងយើងគិតយ៉ាងម៉េចក្នុងនេះគេថាយេឃ្លីក្រហម2និងឃ្លីស1ឃ្លីក្រហម2ឃ្លីក្រហម2សួរថាឃ្លីក្រហមមានបានមាន3 3យើងចង់បានឃ្លីក្រហម2អញ្ចឹងយើងប្រើបន្សំ3យក2
គ្រូបញ្ជាក់ម្ដងទៀតឃ្លីក្រហមមាន3យើងចង់បាន2យើងថា3យក2យើងប្រាប់បន្សំ3 2ចុះអាឃ្លីសនេះឃ្លីសមាន2តែយើងយក1អញ្ចឹងយើងប្រាប់បន្សំ2 1អញ្ចឹងយើងអាចយ៉ាងម៉េចយើងអាចគណនាតាមបន្សំដោយ3ក្នុងក្រហមឃ្លីក្រហម3យក2ឃ្លីស2យក1យើងប្រើផលគុណនេះតែយើងប្រើផលគុណតើវាស្មើប្រមាណយើងធ្វើលេខទៅយើងឃើញវាស្មើនឹង3 factorial នេះ3 factorial អានេះមកអញ្ចឹង3 factorial 2 factorial 3ដល់2 factorial ចុះអានេះយើងធ្វើអញ្ចឹងធ្វើអញ្ចឹងទៅឃើញ3 factorial 2 factorial 1 factorial 2ដល់1 factorial ខ្វះហ្នឹងអញ្ចឹងយើងគណនាផលគុណឃើញប្រមាណយើងចង់ដឹងឃើញប្រមាណឃើញអានេះយើងគណនាទៅអានេះ3ដល់2ឃើញ1 factorial ស្មើនឹង1 3សម្រួលមកនេះណា3 3មកពី1គុណ2គុណ3នេះ1គុណ2សម្រួលដល់សល់3អានេះ2ដល់1 factorial ស្មើនឹង1អញ្ចឹងណា2សរុបទៅគឺ6អញ្ចឹងការគណនាបន្សំនេះក៏ឃើញ6ពណ៌នាទាំងអស់ក៏ឃើញ6អញ្ចឹងថ្ងៃក្រោយបើសិនជាគេរកប្របាបណែប្របាបដែលគេថាគេចាប់ឃ្លីម្ដង3ក្នុងនោះមានអីមានឃ្លីក្រហម2និងឃ្លីស1អញ្ចឹងយើងអាចថាឃ្លីក្រហម2ក្នុងចំណោមប្រមាណក្នុងចំណោម3អញ្ចឹង3យក2យើងប្រើអញ្ចឹងចុះឃ្លីស1ក្នុងចំណោមប្រមាណក្នុងចំណោម2យើងយក2យក1យើងប្រើផលគុណទៅឃើញហើយយើងមិនបាច់រៀបរាប់បានតែធាតតិចទេតែបើសិនជាឃ្លីច្រើនរាប់សិបយើងពណ៌នាមិនអស់ទេអញ្ចឹងយើងប្រើបន្សំតែម្ដងអញ្ចឹងយើងឃើញឃ្លីមានចម្រោះឃ្លីក្រហមនិងឃ្លីសក៏មានចម្រោះអញ្ចឹងចង់មិនចង់យើងប្រើផលគុណនៃពីបន្សំហើយអញ្ចឹងគេគ្រូបញ្ជាក់ម្ដងទៀតផលគុណនៃពីបន្សំហ្នឹងកាលណាមានឃ្លីប្រភេទខុសគ្នាគេច្បាស់ជាប្រើហើយប្រើផលគុណនៃពីបន្សំហើយអញ្ចឹងជួនកាលវាមិនមែនមានតែ2ទេមានពណ៌ខៀវពណ៌អីទៀតរហូតដល់ផលគុណនៃ3ហ៎ផលគុណ3តួបាទផលគុណ3កតាគឺយើងប្រើផលគុណទៀតអញ្ចឹងឥឡូវយើងស្គាល់ករណីអាចស្គាល់ករណីស្របយើងអាចរកប្របាបបានហើយប្របាបហើយប្របាបគឺ6ចែក10គឺ60%អញ្ចឹងប្របាបដែលប្រើផលគុណនៃពីបន្សំកាណាគេចាប់ឃ្លីហើយឃ្លីនឹងមានពណ៌ផ្សេងគ្នាហើយគេយកឆ្លាស់គ្នាគេយកប្របាបចាប់មានពណ៌ក្រហមផងលាយពណ៌សចង់មិនចង់គេត្រូវប្រើអាការនៃស្រោបនេះចង់មិនចង់វាប្រើអីប្រើផលគុណនៃបន្សំជាមិនខានសូមអរគុណ